រដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមុំប៊ុនហេងបានចុះត្រួតពិនិត្យពីវិធានការបង្ការជំងឺស៊ីកានៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញរដ្ឋមន្ត្រីក្រសួងសុខាភិបាលកាលពីម្សិលមិញបានចុះត្រួតពិនិត្យវិធានការបង្ការជំងឺស៊ីកានៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនិងសៀមរាបការចុះត្រួតពិនិត្យនេះធ្វើឡើងបន្ទាប់ពីជំងឺស៊ីកាកំពុងផ្ទុះឡើងសារជាថ្មីនៅក្នុងប្រទេសម៉ាឡេស៊ីសិង្ហបុរីក្នុងរយៈពេលប្រមាណថ្ងៃកន្លងមកនេះតាមការបង្ហោះនៅលើ Facebook ផ្លូវការផេកផ្លូវការរបស់នាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនៃក្រសួងសុខាភិបាលបានដឹងថាក្នុងពេលចុះត្រួតពិនិត្យវិធានការបង្ការជំងឺស៊ីកានៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនិងសៀមរាបនោះលោកមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានណែនាំឲ្យមន្ត្រីចតាល័យស័កទាំងអស់នៅអាកាសយានដ្ឋានអន្តរជាតិទាំងពីរត្រូវយកចិត្តទុកដាក់ខ្ពស់បំផុតនៅក្នុងការបង្ការទប់ស្កាត់ជំងឺស៊ីកានិងជំងឺឆ្លងផ្សេងៗទៀតជាមួយគ្នាលោកក៏បានកោតសរសើរដល់មន្ត្រីចតាល័យស័កដែលបានខិតខំពោះអស់ពីសមត្ថភាពដើម្បីបង្ការនិងសុខភាពប្រជាពលរដ្ឋនៅក្នុងឱកាសនេះដែរលោកមុំប៊ុនហេងបានថ្លែងយ៉ាងដូចនេះយើងដាក់នៅតាមច្រកចេញចូលផ្លូវអាកាសហើយនៅតាមតូដែនដែលជើងគោកជាពិសេសតូដែនអន្តរជាតិដូចជានៅភ្នំពេញនេះយើងមានអាកាសយានដ្ឋានពោធិ៍តុងនៅសៀមរាបអាកាសយានដ្ឋានសៀមរាបនៅប៉ៃប៉ែតយើងមានច្រកព្រំដែនផ្លូវគោកនៅស្វាយរៀងបាវិតនៅច្រកព្រំដែនដល់ជិតណាស់ណាហើយនៅប្រជាមួយទៀតបាទដើម្បីប្រកាសប្រជាថាពីព្រោះយើងបានតាមដាននៅសភាពការអន្តរជាតិហើយនឹងអំពីជំងឺឆ្លងនៅតាមប្រទេសនៅតំបន់របស់យើងផងដូច្នេះការវិធានការដែលយើងប្រុងប្រយ័ត្នគឺការទប់ស្កាត់បាទការដែលមានការចម្លងនៃ virus ឬមេរោគនេះទៅតាមច្រកចេញចូលដែលមានមនុស្សឈឺបាទដែលមានមនុស្សបាទຕົកនៅជំងឺឆ្លងនេះបាទ virus នេះបាទហើយដែលសំខាន់ឡើងគឺ virus Zika ដែលយើងបាទប្រុងប្រយ័ត្ននេះបាទហើយដែលវិធានការសំខាន់របស់យើងគឺមិនមែនតែតាមទប់ស្កាត់ទេគឺការប្រុងប្រយ័ត្នរបស់យើងនៅក្នុងប្រទេសយើងផងឲ្យប្រជាជនរបស់យើងយល់ដឹងអំពីបញ្ហានេះបាទហើយយើងបានផ្សាយជូនឲ្យប្រជាជនយើងយល់ដឹងនៅតាមលេខទូរស័ព្ទ115បាទ115បាទនេះ115អស់លោកអាចទូរស័ព្ទចូលលេខ115អាចដឹងព័ត៌មានទាំងអស់បាទព័ត៌មានគឺឆ្លងរួមទាំងព័ត៌មានតកតងនឹងសេវាអមឡង់យើងផងបាទបាទជំងឺស៊ីកានេះអត់មានទេការផ្ដាល់ប្រឹក្សាឲ្យគាត់ហើយឲ្យគាត់រៀបការទៅកន្លែងគាត់នៅអំពីការវិវត្តអំពីជំងឺគាត់តាមដានសភាពការនៅក្នុងប្រទេសនៅក្នុងតំបន់យើងហើយបន្តមកយើងត្រួតពិនិត្យការងាររបស់យើងនៅខាងក្នុងអំពីសុខភាពប្រជាពលរដ្ឋរបស់យើងដោយមានវិធានការអប់រំវិធានការជូនព័ត៌មានហើយនឹងការសម្អាតលំនៅឋានបាទដែលយើងមានបានធ្វើការអប់រំផ្សព្វផ្សាយទៅតាមប្រព័ន្ធព័ត៌មាននឹងហើយបាទធ្វើម៉េចកុំឲ្យមានចម្រោទឹកទឹកកុំឲ្យមានមូសខ្លាកុំឲ្យមានគ្រុនឈាមកុំឲ្យមានគ្រុនកុំឲ្យមានជីកាណាជីកាមានធ្ងន់ធ្ងរដែរ
សំខាន់ជាងគេគឺអ្នកមានផ្ទៃពោះដែលកុមារទៅវាខួរក្បាលអត់រីករលាស់បាទប្រិមត្តសង្គមជាទីមន្ត្រីអបាយមិញទើបតែបានស្ដាប់នៅប្រសាសន៍លោកម៉មមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលដែលបានថ្លែងជូនជនរួមជាតិទាំងអស់ឲ្យបានយល់អំពីវិធានការទប់ស្កាត់នៅជំងឺស៊ីកានេះហើយឆ្លៀតឱកាសនេះដែរគឺកាលពីសប្ដាហ៍កន្លងទៅក្រសួងសុខាភិបាលលោករដ្ឋមន្ត្រីក៏បានចេញសេចក្តីប្រកាសព័ត៌មានផងដែរទាក់ទិនជុំវិញរថយន្តដឹកសពគឺថាមិនត្រូវឲ្យមានការបង់ថ្លៃក៏ដូចជាពេទ្យទៀតដែរគឺថាបម្រើសេវាជូនប្រជាពលរដ្ឋមិញលោកបានប្រយ័ត្នថាមានការចុច115គឺថាគេនឹងអាចដឹងអញ្ចឹងដល់ឡែកជូនដំណឹងពីពោះកាលពីសប្តាហ៍កន្លងទៅចេញដែរប៉ុន្តែយកខ្ញុំពុំបានផ្សាយជូនប៉ុន្តែម៉ោងកម្មវិធីផ្សេងទៀតបានផ្សាយជូនអញ្ចឹងជូនរួមចិត្តលោកបានដឹងគឺថាมันមានការបង់សេវាអីជាដើមទេហើយកន្លងទៅគឺថាយើងធ្លើធ្លាប់ពីដើមប្រជែងគ្នាឡានពេទ្យឯកជនឡានពេទ្យរដ្ឋហ្នឹងមកប្រកួតប្រជែងគ្នាខ្ញុំផ្ទាល់ម្ដងគឺថានៅឯស្តាតចាស់គឺថាឡានពេទ្យរដ្ឋមកយើងផងឡានពេទ្យឯកជនយើងផងតើបងឡានពេទ្យឯកជនចាប់ដើមលើកអ្នករបួសដាក់ចូលក្នុងរថយន្តណាដល់ឡានពេទ្យរបស់ការកាឡាមេតមកដល់ក៏រឹកអ្នករថយន្តចុះទៅវិញអញ្ចឹងឥឡូវថាទៅចុះចុះឡើងអ្នករបួសហ្នឹងគឺថាលោកកាន់តែធ្ងន់ទៅហើយកន្លងទៅអញ្ចឹងមែនគឺថាបានភាគរយបើសិនជាឡានឯកជនទៅដល់តន់គឺថាបានភាគរយអញ្ចឹងដល់ទៅពេលទៅដេកពេទ្យគិតលុយមិនគេថាថ្លៃថ្លៃដោយសារភាគរយឲ្យទៅអ្នកហៅអ្នកហៅហ្នឹងជាអ្នកដែលមានភារកិច្ចនៅក្នុងការអនុវត្តបណ្ដាដោយបានកាត់បន្ថយច្រើនប៉ុន្តែយ៉ាងណាក៏ដោយបើថាពេទ្យលើកឡើងហើយឲ្យសូវពេទ្យឯកជនឡើយប៉ុន្តែសម្ដៅទៅពេទ្យរដ្ឋតែម្ដងទៅពីពោះកន្លងមកវាធ្លាប់មានប្រជែងគ្នាដើមរឿងឡានពេទ្យក៏ប៉ុន្តែដូចជាស្ងាត់ហើយឡានពេទ្យដាក់ផ្លាកឡានពេទ្យដឹកឈឺដូចនៅម្ដងព្រៃវែងម្ដងដែរ